ួស្តីអតីតជនរយខាទាំងអស់គ្នាបាននេះគឺជារថយន្តលេខស៊ីបាទ2009ដែលយើងបានដំឡើងសេរីតែជា2019បាទគឺរួចរាល់ហើយរកការដំឡើងសេរីលេខស៊ីបាទ2009នៅកន្លែងយើងគឺយើងតែងតែបាទដូរជាមួយនឹងសោមសាអុកស៊ីតមកគ្រប់ជូនបាទមានស្រួលបាទក្នុងតែគាត់ប្រើប្រាស់បាទធម្មតាយើងឡើងសេរីយើងឡើងអត់ចង់ព្រោះវាពិបាកដែរបាទហើយជាមួយនឹងជគៀងបាទជគៀងគឺយើងតែងតែដំឡើងជាមួយនឹងជគៀងស៊ីនបាទជាគៀងរបស់យើងគឺមានការផ្ដោះបដូរជាមួយនឹងគុជ LED នៅខាងក្នុងដែលភ្នៀវខ្លះក៏សួរថានៅកន្លែងគេគេដោះដូរបាទដោយសារអត់ចេះតបាទនៅកន្លែងយើងបាច់ភ័យដែរដោះដូរពីសំណុំស៊ីនទៅដាក់បោះចិនអីទេបាទគឺយើងធានាគុណភាពបាទក្នុងការដំឡើងជាមួយជគៀងបាទគឺជគៀងនៅតែស៊ីនដដែលបាទគឺប្រព័ន្ធភ្លើងក៏ដំណើរការនៅដដែលដែរបាទហើយឥឡូវមកមើលភ្លីបាទដូចជាបាទភ្លីថ្មហើយនឹងភ្លីកាងបាទគឺយើងចាប់បានអាប់ល្អមែនទែនបាទដោយសារជាងមកយើងសុទ្ធតែមានជំនាញមកក្នុងការដំឡើងស្ទីជាមួយនឹង507នេះហីបាទហើយជាមួយនឹងលីដបូលអីហ្នឹងគឺយើងក៏ចាប់បានអាប់ល្អមែនទែនណាបាទគឺចាប់មើលសឹងតែអត់ដឹងថាឡាននេះឡើងស្រីទេបាទគឺភ្លីវាដូចភ្លីស៊ីតមែនទែនបាទហើយជាមួយនឹងចង់បង្ហាញនៅកន្លែងម្ដុំត្រឡោកនេះទាំងអស់គ្នាតិចបាទត្រឡោកទាំងអស់នេះគឺយើងដូរម្ដុំនឹងទាំងអស់តែម្ដងដោយសារពីមុនគឺកែតែឥឡូវអត់ទេបាទគឺយើងទិញមកសំណុំហ្នឹងមកស៊ីបដូរជូនតែម្ដងបាទដូចជាកន្លែងនេះអត់ដងកែដាក់ស្អីសយោទឹកសយោអីបាទឥឡូវយើងអត់ទេបាទយើងដាក់ស៊ីនទៅវិញទាំងអស់តែម្ដងមានម៉ូទ័រស៊ីនមានស្អីកាមេរ៉ាដូចដើមទាំងអស់បាទបើកទ្វារមកចេញអសលេខស៊ីអីបាទគឺដូចឡានស៊ីនមែនតើបាទហើយជាមួយនឹងភ្លីបាទភ្លីគឺយើងចាប់ដូចភ្លីស៊ីនដែរបាទភ្លីចាប់ពីនឹងរហូតដល់ខាងក្រោយបាទគឺចាប់ដូចភ្លីស៊ីនបាទគឺធានាបាទគឺដូចភ្លីស៊ីនមែនតើបាទនេះបាទបាទមួយធម្មតា2009កន្លែងនេះអត់មានភ្លីទេបាទភ្លីជុំជុំចេះទេបាទគឺយើងការឡើងគឺយើងចាប់ពីភ្លីហ្នឹងទៅដល់ខាងក្រោយទាំងអស់បាទបាទហើយនឹងការផ្លាស់ប្ដូរជាមួយនឹងបុកឌីទ្វារបាទឈ្នន់ហើយលើយើងមកមើលផ្នែកខាងក្នុងបន្តិចបាទផ្នែកខាងក្នុងយើងផ្លាស់ប្ដូរពណ៌បាទទៅជាខ្មៅឈើរីបាទខ្មៅឈើរីបាទឃើញថាស្អាតបាទស្អាតមែនទែនបាទគឺពេលដែលដំឡើងទៅមើលទៅឃើញបាទគឺតាក់ទាញមែនទែនហើយនឹងការផ្លាស់ប្ដូរជាមួយនឹងដាក់ទីពីខ្នើយបាទគឺឡើងឲ្យដូចស៊ីនបាទទីពីខ្នើយនេះគឺប្រភេទថ្មីបាទគឺ2019បាទប្រភេទថ្មីគឺ12អ៊ីងបាទ 12.1 អ៊ីងបាទគឺងាយស្រួលបាទសម្រាប់អ្នកខាងក្រោយក៏ចង់ប្រើប្រាស់ហើយហ្នឹងបាទតែពូបាទឈើរីបាទហើយចង់បញ្ជាក់ពីកន្លែងភ្លីខាងក្រោយមួយជ្រុងនេះទាំងអស់តិចបាទបើភ្លីខាងក្រោយមួយជ្រុងនេះទាំងអស់ហ្នឹងគឺនៅកន្លែងគេបាទបើតាមភ្ញៀវគាត់ប្រាប់គាត់ថានៅកន្លែងគេបាទគឺគេកាត់កន្លែងនេះចោលបាទគឺកាត់តតែម្ដងបាទគឺធម្មតាយើងកាត់កន្លែងហ្នឹងហើយយើងកាប់ចូលទៅវិញគឺវាមិនបានស្អាតទេមកឡានហ្នឹងច្រើនប្រើបានតែ2-3 ខែទេគឺវាផេះកន្លែងភ្លីគេហៅថាដែលយើងកាប់ហ្នឹងគឺបែកឆ្នាំចេញមកបាទគឺអត់ស្អាតទេគឺធ្វើការជែកជាយបាទហើយជាមួយនឹងកន្លែងហ្នឹងគឺយើងអត់ធ្វើអញ្ចឹងទេបាទគឺយើងបានបដូរបាទបដូរមកសំណុំទាំងអស់បាទដើម្បីទុកភ្លីស៊ីនទាំងអស់ដូចជាកន្លែងក្រុមកង់នេះបាទក្រុមកង់នេះគឺជាភ្លីស៊ីនបាទគឺយើងទុកនៅដដែលបាទគឺយើងអត់មានបៀកថ្មីទេបាទគឺយើងមកបាទភ្លីរបស់យើងគឺយើងដោះពីអាចាស់បាទគឺអតិសារភាពដើមកដែលបាទព្រោះធម្មតាតែយើងឡានយើងកែប៉ុណ្ណេះយើងមិនបាច់ចាំថាលក់វិញគេដឹងថាឡានហ្នឹងឡើងសេរីតែមិនបាច់ដឹងប្រាប់គេថាឡានហ្នឹងអតិសារភាពដើមទុកឡានអីណាអត់កាត់តអីបាទគឺគេអត់ជឿទេបើថាឡានហ្នឹងដូររៀងហ្នឹងបាទហើយជាមួយនឹងស្តុកខាងក្រោយបាទស្តុកខាងក្រោយគឺសញ្ញោបដិញ option របស់អារ៉ាប់បាទគឺសញ្ញោបាទបាទគឺស្តុកខាងក្រោយហ្នឹងហើយភ្លីរបស់យើងហ្នឹងគឺយើងចាប់បានអាប់បាទគឺស្មារដូចស៊ីនឡានបើសិនចតចិត្តស៊ីនមើលសឹងអត់ដឹងថាឡានឡើងទេបាទគឺភ្លីរបស់យើងចាប់បានអាប់អាប់ហ្នឹងតែនហើយជាមួយនឹងការផ្លាស់ដូរកង់បាទគឺវង20បាទការដឹកស៊ីនមកវា21បាទដាក់ផ្នែកខាងក្រោយឡាន2019ហ្នឹងបាទគឺភ្លីរបស់យើងហ្នឹងសារពីដដែលហើយជាមួយនឹងទ្វាររបស់យើងឯងខាងក្រោយហ្នឹងគឺអូតូដដែលឯងបាទអូតូដដែលឯងបាទសញ្ញារបស់យើងនេះគឺសោះតាមតែនបាទគឺភ្លីរបស់យើងហ្នឹងតែសារបាទចាប់បានស្អាតល្អមែនទែនបាទមើលសឹងអត់ដឹងថាឡានហ្នឹងឡើងសេរីទេបាទគឺច្រឡោះគឺដូចស៊ីមែនទែនមួយយើងមានឡានស៊ីមួយទុកសម្រាប់ធ្វើគំរូបាទរកការដល់យើងដំឡើងមកយើងយកឡានស៊ីមកធ្វើជាគំរូរបស់យើងបាទយើងមានឡានតាន់មកយើងបាទហើយកញ្ចក់របស់យើងបាទចង់ប្រាប់ថាកញ្ចក់របស់យើងបាទគឺរក្សានៅភាពស៊ីដដែលបាទបាទនេះបាទបាយអសលលេខស៊ីអីគឺរក្សានៅភាពស៊ីដដែលនេះបាទបាទបងប្អូនឃើញនេះបាទគឺរក្សានៅភាពស៊ីដដែលបាទមើលទៅអត់ដឹងថាឡានហ្នឹងឡើងសេរីទេបាទមើលទៅសឹងតែមិនដឹងអីបាទនេះសរអ្នកជំនាញបាទគេមើលដឹងបាទបាទឥឡូវយើងមកមើលការបើកទ្វារខាងក្រោយគឺដំណើរការឯនៅដដែលឡងបាទប
bà tầm ná ca nó tầm đáy tầng hóa mà cứ dân lao nó khmai chơi đi nó cứ xa xa nè tên thay dân bắt đầu sai cả bát biết bà cứ miên tầng lái dân cái tầm bốn cái bà dân ai bắt đầu sai cả bát bán mà tầm lý nóng kha pra mặt miên lan lan chơi đi hay càng nóng sai cả bát bó đọc cô đi mà cứ dân lao tầng sai cả bát ao tiết bà dân bắt tầm bốn cái nơi ở đây Campuchia dân nó bà dân ngân phôi ca bật bá bố mà dân ấy cứ tầm ná ca tầm bên tầng hóa tầm đáy lắm bà cứ tầm ná ca tầm bên tầng hóa tầm đáy đấy mà đây dân phôi ca chân bất bà bơ cho tôi mình ấy lôi xin bé bắt đại lấy bà cứ dương ở bên thua ca cắt tô vô bọc xin đã bọc chân cứ dương nơi là xa phía xin là quan xong là tầng hoa đại đấy bà với là nó dương làm gì phép tham lam cho ta xin tầng hoa phổ biến của bà đấy bà ấy chúng tôi đây chỗ này có chạm rõm chúng tôi là ca tầm lam gì đi gì chạm bị bí quan phòng bấy lý xin nghèo một chân bà con ăn chương trả tô mắc hang là roi ca bao dương bà đại dương đã lấy tôi xăm lên càng cao nắng bà hãy làm mà cứ đứng nó còn là hồi đây bà và hai lan là cứ nick cùng lan hàng nóng và hay sản phẩm tay chốn này có trong lan gì còn ai chơi mà hàng nhưng to có bán đấy bà mỗi giờ đo cao lan lại nhớ mua dương biên lan xịn mỗi tục mẹ thương cũng được và trong bạch phầy thà đăng thà tầm ơn lan na thương mẹ đôi xịn đấy bà bạch phầy đấy và thì ông còn đo tay chốn đó là bán tam lan video đấy bà.